ប្រជាជនដែលជួយនឹងជួយលើកកម្ពស់ស្វ័យភាពសេដ្ឋកិច្ចរបស់កម្ពុជាតាមរយៈការពង្រឹងឯករាជ្យជាតិឯករាជ្យភាពនិងភាពម្ចាស់ការលើការដឹកជញ្ជូនតាមផ្លូវទឹកដែលនឹងជួយសម្រួលដល់លំហូរពាណិជ្ជកម្មប្រជាជននេះក៏នឹងក្លាយទៅជាប្រព័ន្ធគ្រប់គ្រងធនធានទឹកដ៏មានប្រសិទ្ធភាពដែលនឹងបើកសក្តានុពលនៃតំបន់ជាប់ផ្លូវទឹកជាច្រើនទៀតរួមទាំងតំបន់តាមដងទន្លេមេគង្គលើទន្លេមេគង្គក្រោមទន្លេបាសាក់ហើយដែលនឹងនាំមកនូវការវិនិយោគជាពិសេសក្នុងវិស័យឧស្សាហកម្មកសិកម្ម logistics និងអចលនទ្រព្យក៏ដូចជាសក្តានុពលនៃការវិវត្តដល់តំបន់ដែលប្រេជីកនេះហូកាត់ព្រមទាំងតំបន់ដទៃទៀតនៅទូទាំងប្រទេសអាដាមលោកជំទាវលោកស្រីគម្រោងនេះមិនត្រឹមតែជាគម្រោងហេដ្ឋារចនាសម្ព័ន្ធផ្លូវទឹកដែលអាចជួយសម្រួលទៅដល់ការដឹកជញ្ជូននិងកម្ដានសេដ្ឋកិច្ចហើយគម្រោងនេះគឺមានលក្ខណៈពិសេសដែលភ្ជាប់ជាមួយនឹងលក្ខណៈភូមិសាស្ត្រនិងប្រវត្តិសាស្ត្រយើងតែប៉ុណ្ណោះអាដាមលោកជំទាវអាចដឹងអំពីប្រវត្តិសាស្ត្ររបស់យើងអាណាចក្រហ្វូណនដែលជារដ្ឋដំបូងរបស់កម្ពុជាចាប់ផ្ដើមពីសតវត្សរ៍ទី1ពេលនោះដែលហ្វូណនបើតាមកំណត់ត្រារបស់ចិនបានន័យថាអ្នកដែលរុងរឿងនៅទិសខាងត្បូងគឺជាអាណាចក្រដែលរុងរឿងនៅទិសខាងត្បូងនៃប្រទេសចិនការកសាងនៅប្រជេកហ្វូណនដែលសំដៅទៅលើការជំរុញកសិកម្មពាណិជ្ជកម្មឧស្សាហកម្មភស្តុភារកម្មគឺមិនខុសពីចក្ខុវិស័យជាង 2,000 ឆ្នាំមុនរបស់បុព្វបុរសខ្មែរយើងទីនៅក្នុងអាណាចក្រហ្វូដនដែលមានរាជធានីនៅអង្គរបុរីដែលពេលនោះកម្ពុជារឹងមាំជាចក្រកពុបមួយដែលរឹងមាំមានមូលដ្ឋានសេដ្ឋកិច្ចខ្លាំងក្លាគឺផ្ដោតទៅលើ2នេះឯងកសិកម្មនិងពាណិជ្ជកម្មហើយបើយើងមើលទិដ្ឋភាពនៃការកសាងនៅទីនេះមិនត្រឹមតែឈ្មោះដែលភ្ជាប់ជាមួយនឹងប្រវត្តិសាស្ត្រអាណាចក្រហ្វូដនទៅទីប៉ុន្តែភូមិសាស្ត្រក៏ជាមួយគ្នាប៉ុន្តែអ្វីដែលចក្ខុវិស័យក្នុងការកសាងគឺស្របជាមួយនឹងចក្ខុវិស័យរបស់បុព្វបុរសយើងនៅក្នុងអាណាចក្រហ្វូដនដែលយើងមានឯកសាររាជធានីនៅអង្គរបុរីទី1គឺកសិកម្មនៅអង្គរបុរីមានប្រព័ន្ធធារាសាស្ត្រច្រើនដែលបម្រើទៅឲ្យកសិកម្មការដាំដុះដែលធ្វើឲ្យសេដ្ឋកិច្ចរបស់យើងពេលនេះរឹងមាំបន្ថែមទៅទៀតគឺពាណិជ្ជកម្មអន្តរជាតិបើតាមការស្រាវជ្រាវអង្គរបុរីមានប្រជិច5ដែលបម្រើឲ្យការតភ្ជាប់ពាណិជ្ជកម្មដែលប្រេកជីកមួយធំនៅសម័យនោះដែលហៅថាប្រេកទី5ប្រវែង90គីឡូម៉ែត្រដែលភ្ជាប់អង្គរបុរីជាមួយនឹងកំពង់ផែអូកែវដែលជាផែអន្តរជាតិនៅពេលនោះតាមរយៈកំពង់ផែអូកែវនេះយើងធ្វើពាណិជ្ជកម្មជាមួយខាងលិចជាមួយចក្រភពរ៉ូម៉ាំងជាមួយឥណ្ឌាជាមួយលោកខាងលិចហើយមកខ្សែទៀតជាប់ពីអង្គរបុរីចាក់មកទន្លេបាសាក់ដែលអាចភ្ជាប់ជាមួយនឹងការធ្វើពាណិជ្ជកម្មជាមួយលោកកាកើតដែលមានចិនជាធំហើយមាន5គ្មាន3ខ្សែទៀតដែលចែកទៅក្នុងតំបន់ផ្សេងៗទៅក្នុងប្រទេសដើម្បីដឹកទំនិញកសិកម្មជាគេថាបម្រើឲ្យផ្ោះពីកាសរបស់យើងផងដែរអញ្ចឹង2000ឆ្នាំក្រោយមកថ្ងៃនេះកូនចៅបានបើកនៅការដ្ឋានសាងសង់ប្រជិកយកលំនាំតាមចក្ខុវិស័យរបស់បុព្វបុរសរបស់យើងកសាងប្រជិកដែលភ្ជាប់រាជធានីភ្នំពេញជាមួយនឹងកំពង់ផែទឹកជ្រៅរបស់យើងនៅខេត្តព្រះសីហនុក៏ដូចជាខេត្តកំពតដើម្បីភ្ជាប់ទំនាក់ទំនងពាណិជ្ជកម្មជាមួយពិភពលោកពិតណាស់កម្ពុជាផែខេត្តព្រះសីហនុយើងបានធ្វើតម្រាក់តម្ដងហើយប៉ុន្តែអ្វីដែលសំខាន់គឺការតភ្ជាប់ពីរាជធានីតាមផ្លូវទឹកតែម្ដងត្រង់ទៅដល់
ផែអន្តរជាតិរបស់យើងលំនាំកាលពីសម័យអាណាចក្រភ្នំឬមួយអាណាចក្រឧដុង Today ISP get connected